សួស្តីបងប្អូនថ្ងៃនេះដងផាន់ដាចំនួនទី1យើងចូលស្តុកណាអានេះស៊េរីចំនួនទី1បងប្អូនវាអត់ខុសពីចំនួនថ្មីទេវាកាឡាដូចគ្នាវាខុសតែកន្លែងកន្លែងជើងចាប់ម៉ាស៊ីនហើយនឹងគល់ក្រោមនេះទេណាវាខុសនេះបងប្អូនយើងមកប្រៀបធៀបចំនួនចាស់ហើយនឹងចំនួនថ្មីណាវាខុសខាងគល់នេះអានេះវាមានគល់ highlight កាបនស្អាត ជាងអាស៊េរីចាស់តម្លៃវាខុសគ្នាតិចតួចបងប្អូនណាហើយចំពោះសាច់ដងខាងលើគឺដូចគ្នាទាំងអស់បងប្អូនបងប្អូនអាចមើលសាច់ដងបានកវលអីគឺដូចគ្នាទាំងអស់វាអត់ខុសគ្នាទេណាស៊េរីចាស់ស៊េរីថ្មីខាងចុងលើនេះក៏ដូចគ្នាអត់មានខុសគ្នាទេបងប្អូនដូចគ្នាទេខុសតកុលទេហ្នឹងហើយពោះសាច់ដងគឺដូចគ្នាទាំងអស់គុណភាពអីដូចគ្នាទាំងអស់ពីលើដល់ក្រោមវាដូចគ្នាណា ខុសតែត្រឹមគល់នេះទេខុសត្រឹមគល់ក្រោមនេះទេអញ្ចឹងតម្លៃវាធូរថ្លៃបងប្អូនតម្លៃតែ11ដុល្លារទេមួយដើមណាបងប្អូនយកទៅលេងបានហ្នឹងប្រវែងវា1.98ម៉ែត្របងប្អូនហ្នឹងហើយចាប់អារម្មណ៍តាក់ទងចូល page បានអរគុណ។